ឡានីនណាអូយយយយជំរាបសួរបងប្អូនទាំងគ្នា ហើយអស់ទៅមិញ មករីករាយចុងសប្តាហ៍បងប្អូនទាំងគ្នាហើយថ្ងៃនេះដែរក៏មកធ្វើអីហូបហ្នឹងហើយអាំងដៃមឹកបងប្អូនទាំងគ្នាហ្នឹងហើយជាមួយនឹងនេះជាមួយនឹងប្អូនហើយជាមួយបង អូនញ៉ាំទៀតអត់ មានអីទេបងប្អូនអើយមានតែដៃដៃមឹក ញ៉ាំ មានតែដៃមឹកហើយបងប្អូនទាំងគ្នាហ្នឹងហើយគេថារសជាតិ the best មកបងប្អូនទាំងគ្នា មកអាមកនេះ បានត្រីប៉ុន្មានពូបាន7ធំធំហីពូ ទូដែរ ទូចទូចអាយយអូផ្លានីនអាយយផ្លានីនដល់បងប្អូនដល់គ្នានិយាយថាម្សិលមិញខ្ញុំបានធ្វើវីដេអូថាអត់មានពូអីគាត់មកដាក់ត្រីនៅស្រះក្រោយហ្នឹងបងប្អូនដល់គ្នាឥឡូវនេះបងប្អូនដល់គ្នាពូគាត់ដាក់ត្រីនៅស្រះក្រោយហ្នឹងឥឡូវបានឡើងមកបានត្រីផ្លានីនណាបងប្អូនដល់គ្នាឡើងមកថងណាពូណាដល់ហើយនេះពូឡើងមកថងបងប្អូនដល់គ្នានិយាយថាស្រះក្រោយហ្នឹងសម្បូរត្រីផ្លានីនបងប្អូនគ្នានេះឃើញទេបងប្អូនដល់គ្នាផ្លានីននេះបងប្អូនដល់គ្នាវ៉ាយ ជាដល់បងប្អូនទាំងគ្នាណាឥឡូវខ្ញុំជួយទិញពូហ្នឹងហើយខ្ញុំមកទៅជួបពូឥឡូវឃើញគាត់តំឡើងមកពីស្រះស្រះក្រោយមិញបងប្អូនទាំងគ្នាហើយគាត់បានត្រីផ្លានីនចូលប្រហែលពូ 1គីឡូជាង 1គីឡូជាងបងប្អូនទាំងគ្នាហើយគាត់លក់ឲ្យប្រហែលពូ 10000 ហ្នឹងហើយគាត់លក់ឲ្យ10000ឥឡូវជួយទិញគាត់បងប្អូនទាំងគ្នាហ្នឹងហើយនិយាយថានេះសម្លាញ់គាត់បងប្អូនទាំងគ្នាគេថាសបោបងប្អូនទាំងគ្នានៅស្រះក្រោយក្រោយតាបុរិតហ្នឹងគឺសបោត្រីផ្លានីនហ្នឹងហើយចំណាបាន1គីឡូបានកន្លះគីឡូចំណា1គីឡូជាងក៏មានដែរបងប្អូនគ្នាហ្នឹងហើយគេថាខ្ញុំអត់មានពេលនោះអត់មានពេលមកអឺស្ទូចមកដាក់សំណាញ់ទេតែពូដាក់ទៅបងប្អូនទាំងគ្នាបានឡើង1គីឡូជាងឥឡូវសុំទិញពូហ្នឹងហើយបាទនេះគេថាជាតិដល់បងប្អូនគ្នាត្រីគេថាធម្មជាតិបងប្អូនគ្នាតែឲ្យលុយគាត់សិនបងប្អូនគ្នាជួយទិញគាត់អូយយយយ ហ្នឹងហើយបងប្អូនគ្នានិយាយថាជាមួយទៀតយកត្រីគាត់យកទៅអាំងតិចមានរសជាតិយ៉ាងម៉េចបងប្អូនគ្នាពេលនេះបងប្អូនគ្នានេះចូលចូលចិត្តកន្លះគីឡូដែរបងប្អូនគ្នានិយាយសាច់ឆ្ងាញ់បងប្អូនគ្នាជាតិត្មងបងប្អូនគ្នាឥឡូវបានហើយតោះយើងយកទៅអាំងបងប្អូនគ្នាទៅឲ្យយកត្រីដែលទិញពូមិញឥឡូវយកមកដាក់អាំងតិចបងប្អូនគ្នាស្រស់ញ៉ាំចេះបងប្អូនគ្នាអើយនិយាយថាជាតិទាំងម៉េចចេះបងប្អូនគ្នាដាក់លើជា5ទៅតែនេះជាតិត្មងបងប្អូនគ្នា មកក៏ជួបពូទិញត្រីពូបានឥឡូវមានអីបងប្អូនគ្នាឥឡូវអឺមេឃយើងភ្លៀងដែរហ្នឹងហើយអញ្ចឹងតែប៉ុណ្្នឹងបងប្អូនគ្នាអរគុណច្រើន។